OK ហ្នឹងហើយសួស្តីបង mousepad នេះគឺ cute ខ្លាំងមែនទែនបងបងផងគាត់កំងទៅមកដល់ទេអឺសម្រាប់ mousepad នេះគឺទំហំបដោយ1ម៉ែត្រ2សម្រាប់ទទឹងគឺ70សង់ទីម៉ែត្រហ្នឹងហើយហើយសម្រាប់រូបភាព design នេះគឺ design ថ្មីជូនគាត់ហ្មងដោយសារតែរូបភាពនៅលើអ៊ីនធឺណិតវា blur ពេកអញ្ចឹងគឺយើង design ថ្មីហើយសម្រាប់រូបភាពដែលចេញមកហ្នឹងគឺថាច្បាស់ហ្មងណាច្បាស់ហើយ cute ខ្លាំងមែនទែនរូបភាព Doraemon cute cute មុខគេនេះសម្រាប់ឈ្មោះក៏ design ជូនបងប្រុសដែរអឺលក្ខណៈនិយាយទៅឲ្យវាស៊ីជាមួយនឹង logo របស់ Doraemon ស្អាតស្អាតមែនទែននេះមានដាក់ logo សងខាងហើយមួយទៀតគឺតកតងជាមួយនឹងការចោះសម្រាប់ចេញខ្សែសម្រាប់ចោះនេះគឺបើបងចង់ចោះអីគឺយើងអាចចោះជូនបងបានអញ្ចឹងណាហ្នឹងហើយឲ្យតែបងឲ្យទំហំថាទំហំតុករបស់បងប៉ុណ្ណាហើយចោះនៅកន្លែងណាទំហំប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយដោយសារតុករបស់បងប្រុសចោះហើយអញ្ចឹងគឺចោះឲ្យបងប្រុសហ្មងសម្រាប់ចេញខ្សែហ្នឹងហើយហើយចុះបងប្អូនត្រូវការកំងអាចតតងតាម Telegram Mailpad ផ្ញើរូបភាពដែលបងចង់ print ទំហំដែលបងចង់បានសម្រាប់ការកំងឲ្យបាន10ថ្ងៃជាងមកដល់ណាបងបង។